Thank you.
alhamdulillahi rabbil izzati amma yasifun wa salamun alal mursalin walhamdulillahi rabbil alamin amin amin ya rabbal alamin. ព្រះករណាចុះម្ចាស់ជីវលទ្ធបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះចរិតស្រដៀងប្រុសប្រជាធិបតេយ្យព្រះរាជអំណាចដល់ថ្នាក់ដឹកនាំសាសនិកអ៊ីស្លាមមានចំនួនសរុបមួយរូបមកពីមូលដ្ឋានអ្នកក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្រុងស្រុកខណ្ឌក្នុងព្រះរាជាណាចក្រកម្ពុជា ព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះចរិតព្រះប្រជាធិបតេយ្យសម្រាប់អ៊ីម៉ាំហាគឹមនឹងទួនចំនួន100នាក់ក្នុងដំណាក់ទទួលបានអង្គមួយបាវស្មាហាសកីឡូក្រាមខិតមួយកញ្ចប់ក្នុងនោះមានមុងភួយសរងក្រមាថាវិការចំនួន 260 ពាន់រៀលសម្រាប់អង្គការនិងថ្នាក់ដឹកនាំចំនួន2រូបថាវិការចំនួន206ពាន់រៀលសម្រាប់អ៊ីម៉ាំហាគឹមនឹងទួនចំនួន97រូបគរុមលក្ខណៈនៅក្នុងឱកាសនៃព្រះពិធីបុណ្យចម្រើនព្រះជន្មវស្សាត្រូវបានថ្នាក់ដឹកនាំគ្រប់ថ្នាក់នៃសាសនិកអ៊ីស្លាមមានមហាកិត្តិយសដ៏ខ្ពង់ខ្ពស់បានចូលក្រាបថ្វាយបង្គំគាល់ថ្វាយប្រពរជារដូវឆ្នាំដែលនេះគឺជាការបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពនិងកតញ្ញូតាធម
ដែលព្រះអង្គបានប្រោសប្រជាទាននៅភាពកក់ក្តៅជូនដល់ជនរួមជាតិជាទីស្នេហារបស់ព្រះអង្គក្នុងពេលកន្លងមកក៏ដូចជាទៅអនាគតដោយគ្មានការរើសអើងឬប្រកាន់នៅពណ៌សម្បល់សាសនានិងនិន្នាការអ្វីនោះឡើយចំពោះព្រះរាជកិច្ចប្រកាសរដ្ឋធម្មនុញ្ញដ៏ថ្លៃថ្លាក្នុងឱកាស ថ្វាយព្រះពរប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់នេះគឺដើម្បីបងប្អូនកូនចៅរបស់ព្រះអង្គបានធូរស្នាក្នុងជីវភាពនិងនាំមកនៅសាមគ្គីភាពកាន់តែរឹងមាំថែមទៀតក្នុងកិច្ចអភិវឌ្ឍនៅព្រះរាជាណាចក្រកម្ពុជាថ្នាក់ដឹកនាំអ៊ីម៉ាំហាគឹមនឹងទូនទាំង 100 រូបសូមលើកថ្វាយនៅមហាប្រកាសដល់ត្រៃថានីនិងសូមឧទ្ទិសបួងសួងដល់គុណបុណ្យព្រះអឡោះនិងមហាមេត្តាជាអម្ចាស់សូមព្រះអង្គជួយបបាញ់រក្សានិងថ្វាយប្រពរជ័យបបោសុស្រីមហាប្រសើរ ថ្វាយព្រះករណាចោមម្ចាស់ជីវលទ្ធបងព្រះអង្គបានប្រកបទៅនឹងព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខមលភាពដ៏ល្អបរិបូរណ៍ព្រះកិត្តិយសមមួននិងមានព្រះជន្មាយុយឺនយូរជារិទ្ធិព្រះភាសាដើម្បីព្រះអង្គបានបន្តគង់ប្រថាប់សត់សង្ឃ ក្នុងព្រះបរមសុខព្រះរាជសុខមលភាពដ៏ល្អបរិបូរណ៍និងព្រះជន្មាយុយឺនយូរជាងរិទ្ធិព្រះភាសាដើម្បីកូនចៅចាស់ទូរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាបានជ្រកកោននៅក្រោមម្លប់ដ៏ត្រជាក់នៃព្រះអង្គជារៀងរហូតតទៅ